ប្រាប់មករឿងស្អីគេអាតន trend ថ្មីស្អីគេនេះអញអញខ្យល់កលហ៎ អញចេះ share ទៅ បុកលហុង50000 មែនទេ យកប្តីគេនៅកូរ៉េ មែនទេ 200ដុល្លារលុបរូប មែនទេ ចង្គៀងតែណាភ្លឺតែណាហ្នឹងត្រាំគ្នានោមថ្ងៃប្រាប់អញតិចមើល អូអញសុំទីទៅណង ណាម្នាក់អូយ ថ្ងៃគាត់តែបំបានប្រាប់រឿងថ្ងៃធ្វើស្លាប់ធ្វើអីទៀតអី ឥឡូវគេចាំនៅរឿងស្អី អា trend ថ្មីថ្មីថ្មី ថ្ងៃកាពះអញសិនណា អូយប្រាប់អញមក អូយមិននេះចោលច្រក អញប្រាប់ថ្ងៃទឹកអំពៅកៅធំ តំបើកាធំយ៉ាអូយគ្រាន់តែប៉ុណ្្នឹងប្រាប់អញមកហើយបាត់ហើយ ថ្ងៃនេះទៅលេងចាស់មិនគេជ្រូកហើយទិញប្រហិតខ្មែរយកទៅឲ្យវាស៊ីម្ដងព្រោះឥឡូវល្បីណាស់អាប្រហិតនាំចូលហ្នឹងញ៉ាំទៅខូចសុខភាពហើយហួសតលេទៀតនេះប្រហិតចាស់វិឡាដឹងថាឆ្ងាញ់ហ្មង ហើយវិក្តីហ្នឹងអូយូរអើយយូរតែថាមកលេងអញមកលេងអញឥឡូវស្ងាត់ឆឹងអញ្ចឹងបីអញចាំរាប់ម៉ោងហើយមេគេឲ្យចេះនេះ ជោគ អូយក្តី ចៅ តែជួបហ៎ អញទៅសាហ្នឹងនាង ហើយថ្ងៃ នេះទៅទិញប្រហិតផ្ញើថ្ងៃស៊ីនេះ ផាត់ស្អីទៀតអីហា ផាត់របស់ខ្មែរយើងនេះផាត់ចាស់វិឡា ខ្មែរច្បាស់ខ្មែរអត់មានផាត់របស់សៀមទេណាអញគ្រាន់តែប្រាប់ទេ ដោយសារតាអាអាប្រហិតនាំចូលហ្នឹងបាទ ណាបីផាត់សល់2015ថ្ងៃឃើញដែរ វាល្បីត្រែនរឿងអាប្រហិតហ្នឹងបាទអញយកអាប្រហិតខ្មែរឯស៊ីនេះ មកអញមើលសិនអញមុនស្ញាអញអញចេះតែមើលសិន មើល អូផាត់តែវេលា ផាត់គេសិប្បកម្មគេហ្នឹងបង្កើតតាំង7ឆ្នាំមុនណា ហ្នឹងហ៎ មិនមែនតែមកធ្វើទេហើយសាច់ហ្នឹងជាសាច់ស្រស់អត់មានសាច់បកកទេយល់អត់សិប្បកម្មគេធ្វើឲ្យមើលហ្មងទៅដល់សិប្បកម្មគេផ្ទាល់ហើយមាន3រសជាតិមានសាច់គោមានសាច់មាន់ហើយសាច់មាន់ហិល ខ្មែរយើងហ្មងគេដាក់អក្សរខ្មែរយើងហ្មង ចង់និយាយថាចេះអឺទឹកជ្រលក់គេក៏ឆ្ងាញ់ដែរ ហ្នឹងហ៎អូមានមានពីររសជាតិចឹងហ្មងហ៎អូតំណងហ่ะ អញមិនទៅទិញប្រហិតចាស់ទី2ថ្ងៃស៊ីទេមីឡប់ ឡប់ក៏បាញ់ដឹងហ่ะហើយនិយាយចឹងអញតន់ត្រេនគេអញតន់ត្រេនបុកលហុងនេះថ្ងៃមិនទេ អូយមីនេះសម្រែហ្មងមីនេះហ៎ ដឹង គេដល់ត្រែណាត្រែណីទៀតថ្ងៃ អញមិន ដល់ត្រែបុកលហុង ហ្មងដល់កូនអញឈឺផងអីផងអញមិនដឹងវល់ ត្រែ កូន ដល់ក្មេងទំនើងវាយគ្នាទៀតគេអត់ឃើញទេតែដឹងហ៎វាយគ្នាខូចហាងគេហ៎ដឹងទេ អូហើយមិនទៅចឹង គេប្លង់សងគេម្ចាស់ហាង ញ៉ាដឹងឯងដឹងទៀតនេះលើថ្ងៃរឿងទឹកពើកែវធំ បើគេធម្មតាទៀតហ៎ ទឹកពើកែវធំញ៉ាដឹងទេអញដឹងហ្មងឥឡូវយកប្រហិតទៅជៀនសិនណាស៊ីជុំគ្នាអី អឺជៀនមក អមមកប្រមូលមកដាក់ជុតហងវិញ អូយឈឺក្បាលវិលមុខធីងថងវាអត់ស្រួលក្នុងខ្លួនហ្មងណាវាមិនដឹងកើតបញ្ហាអីអូយមីក្តីសេហ៎តន់មួយរឿងទៀតអត់ចុំរឿងស្អីគេវ៉ៃកម្រិតធ្វើអញដឹងតន់ trend ឥឡូវមីនុអូយអញទៅសួរវាសិនអូយដូចគ្រាន់រៀងប្រហើបចេះរៀងស្វាងមុខចេះទៅសិន នេះគេផាត់គេឈ្ងុយអត់ អើអងតែតែលក់មកនាងអញឃ្លាននេះហើយមិនចឹងប្តីថ្ងៃអីថ្ងៃនេះ អញទៅវាហ្នឹងមានអីហើយឃើញអត់ផលិតផលក្នុងស្រុកហ្នឹងសាច់អត់បកកសាច់ស្រស់អញ្ចឹងគឺឈ្ងុយសាច់គោហ្មង តំណងណាហ្នឹងឯងយកឌីតាអញយកមា គេទៅលក់គេមានទឹកសៀងហើយទឹកម្ទេស តំណងអញអូយទឹកសៀងទឹកសៀងសិន អូយពួកថ្ងៃធ្វើអីហ្នឹងនាង ស៊ីប្រហិតអត់យ៉ា អូយណែអញមានរឿងអញឃើញពុតនេះមីឌីនេះថ្ងៃសៀនសែត្រេនស្អីថ្មីទៀតអញអត់ទាន់បុកលហុង50000ហ្នឹងមែន អូយត្រែនច្រើនណាស់ អឺ ឥឡូវស៊ីសិនហ្នឹងចេះតន់ប្រាប់ឯង ឥឡូវចង់និយាយចែកថ្ងៃទុកសិនមកថ្ងៃប្រាប់អញសិនមកប្រហើបតែបន្តិចសិនមក បាទមើល ប្រាប់មករឿងស្អីគេអាតនត្រេនថ្មីស្អីគេនេះអញអញខ្យល់កលហ៎ អញចេះ share ទៅ បុកលហុង50000 មែនទេ យកប្តីគេនៅកូរ៉េ មែនទេ 200ដុល្លារលុបរូប មែនទេ មែនទេនេះសិន ចង្គៀងតែណាភ្លឺតែណាហ្នឹង មែនទេ ត្រាំគ្នានោមថ្ងៃប្រាប់អញតិចមើល អូអញសុំទីទៅណង ណាម្នាក់អូយ អីណាគួតថ្ងៃគាត់តែបំបានប្រាប់រឿងថ្ងៃធ្វើស្លាប់ធ្វើអីទៀតអី តែនេះគេប្រាប់អញតិចមើល ឥឡូវគេចាំនៅរឿងស្អី អា trend ថ្មីថ្មីថ្មី ថ្ងៃកាពះអញសិនណា អូយប្រាប់អញមក អូយមិននេះចោលច្រក អញប្រាប់ថ្ងៃ អឺ ថ្ងៃទៅស្ដាប់អញណា អឺ ទឹកអំពៅកៅធំ ទាំងបើកាធំយ៉ាអូយគ្រាន់តែប៉ុណ្្នឹងប្រាប់អញមកហើយបាត់ហើយ មិននេះអត់ អន់ចរឹក អាតែបើកាធំហ៎អូចាំអញ search ខ្លួនឯងបើប្រាប់អញតាំងពីដំបូងមកមានស្អីបាត់ ថ្ងៃនេះចឹង អូយហ៎ នេះមីជ្រូកទៅយកសមវាស៊ីប្រហិត អាចអញទៅ ចាំ ចឹង ចាំចាំយកស្អីអញមានសមតាមកាបូបនេះ អូវាដូចមានកម្រងមកហ្មង តែអញស្គាល់ច្បាស់ណាស់ផិតផ្ទះវិឡាហ្នឹងឆ្ងាញ់អញចូលចិត្តរសជាតិសាច់គោទឹកសៀងគេឆ្ងាញ់ ឆ្ងាញ់ណាស់ ថ្ងៃដឹងហ៎ឥឡូវផលិតផលនាំចូលហ្នឹងបោះសៀមហ្នឹងគេលួចយកចូលហ្នឹងអត់ល្អទេហួតលេទៀត ក្លិនសាច់គោហ្មងអញមិនស៊ីទេបាក់សៀមហ្នឹងក៏ ហានេះរសជាតិសាច់មាន់ហិលអសនេះសាច់មាន់ធម្មតាអានេះគោគាត់ថោកូនខ្មែរយើងធ្វើល្អពិតពិត ហ្នឹងអើយពេលហ្នឹងអញ មែនទេឌី អញដឹងត្រែនប៉ុណ្ណឹងអញទៅសើចខ្លួនឯងយល់ទេបើកាត់ធំទឹកបើកាត់ធំ ដល់ពេលដែលកូនខ្មែរងាកមកគាំទ្ររបស់ខ្មែរវិញហើយខ្មែរស្រឡាញ់ខ្មែរខ្មែរប្រើប្រាស់ផលិតផលខ្មែរជាមោទនភាពជាតិប្រហិតផ្ទះវិឡាធ្វើពីសាច់ស្រស់ស្រស់ក្នុងស្រុកមិនប្រើសាច់បង្កក់នាំចូលពីប្រទេសជិតខាងសុវត្ថិភាពសម្រាប់បងប្អូនទទួលទានសាច់ក្នុងស្រុកដោយមិនមានប្រើសារធាតុគីមីរក្សាទុកឬសារធាតុបូរ៉ាដែលជាសារធាតុដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរសិប្បកម្មប្រហិតផ្ទះវិឡាមិនមែនត្រឹមតែបង្កើតទេណាបងប្អូនគឺគេបង្កើតតាំងពី6 7ឆ្នាំមុនណាបងប្អូនទាំងអស់គ្នាខាងសិប្បកម្មរបស់គាត់គឺជំនាញមែនទែនក្នុងការធ្វើផលិតខាងគាត់គឺមាន3រសជាតិគឺមានប្រហិតសាច់គោប្រហិតសាច់មាន់និងប្រហិតសាច់មាន់ហិលបើនិយាយពីទឹកជ្រលក់វិញណាបងប្អូនទាំងអស់គ្នាគឺខ្ញុំឲ្យមេដៃហ្មងទឹកជ្រលក់គឺឆ្ងាញ់ខ្លាំងទិញឥឡូវគឺគាត់មាន promotion ណាបងប្អូនទិញ1គីឡូថែមកន្លះគីឡូហើយ1គីឡូធំតែ40000ទេបងប្អូនទាំងអស់គ្នាប្រហិតតែវិឡាមានបោះដុំលក់រាយគ្រប់ខេត្តក្រុងងាយងាយអញ្ចឹងសោះអាចកែប្រែជីវភាពជួយបងប្អូនស្ត្រីមេផ្ទះជាច្រើនឲ្យមានប្រាក់ចំណូលប្រញាប់បង្កើនប្រាក់ចំណូលបន្ថែមកុំទុកពេលវេលាចោលចង់បោះដុំលក់រាយតាក់ទងតាម Telegram ខាងក្រោមនេះ។